ដែលបានធ្វើការសហការជជែកគ្នាពីយុគមិញតាមរយៈលោកស្នងការរងនៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានសន្យាថាម៉ោង9មកជួបគ្នាដើម្បីបង្ហាញអាវុធជឿនេះឲ្យគេដោះលែងតែឥឡូវអាត្មាយកអាវុធជឿមកដល់មកហើយក៏ហ៊ានមកជួបទេពីព្រោះចំនួនទូហ្នឹងវាអត់ធ្ងន់ដល់ការចាប់សងសឹករឿងសម្បត្តិអាវុធជឿហ្នឹងគេអាចចូលប្រកាន់យើងថាយើងលាកអាវុធណាច្រើនពងហើយអ្វីដែលគេចូលប្រកាន់ខ្លាំងហ្នឹងគឺភ្លើងហ្នឹងដាក់ជើងភ្លើងហ្នឹងជើងឲ្យស៊ីបស៊ីបទៅយកមុខអ្នកណាមួយអញ្ចឹងហើយគេចោទថាព្រះអង្គហ្នឹងត្រៀមបាញ់អ្នកណាម្នាក់ហើយធៀបពិតអាត្មាមើលមានបាញ់អ្នកណាកើតភ្លើងនេះញោមអាមេអាមកើតហងនេះកំភ្លើងជឿសុទ្ធសាធដូច្នេះបានអាត្មាថាយើងចាប់ផ្ដើមធ្វើការតែចំចំណុចដែលអត់បានប្រយោជន៍ទៅសង្គមជាតិហើយបើរឿងខុសអាជ្ញាធរអាចធ្វើបានដោយងាយស្រួលក៏ប៉ុន្តែបើរឿងត្រឹមត្រូវមែនទេអាជ្ញាធរធ្វើអត់បានទេយកឧទាហរណ៍លោកប៉ូលីសលឹមចំណាននឹងជិះឡានបុកគេហើយដកកំភ្លើងទៅបាញ់គេហើយចាត់ទុកថាបាញ់ការពារខ្លួនដោយឡែកគ្រាន់តែកំភ្លើងជឿលេងសោះនឹងចាត់ទុកថាជាអ្នកប្រព្រឹត្តបទល្មើសអក្រិតល្មើសព្រហ្មទណ្ឌលាកកំភ្លើងខុសច្បាប់ហើយចោទថាចង់បង្កើតអបគមវាធ្ងន់ធ្ងរណាស់ញាតិញោមដូច្នេះបានអាត្មាថារឿងត្រឹមត្រូវតឡាការស្រុកខ្មែរប៉ូលីសស្រុកខ្មែរធ្វើអត់បានទេតែបើរឿងខុសធ្វើទៅខាតប្រយោជន៍ដល់សន្លឹកឆ្នោតគណៈបកប្រជាជនកម្ពុជាធ្វើបានគ្រប់យ៉ាងដូច្នេះតាមរយៈការធ្វើសន្និសីទកសែតនេះអាត្មាសូមកោលទោសពោះងាកមិញអត់បាននិយាយអីទេដោយសារការជជែកគ្នាថាម៉ោង9មកជួបចរចាគ្នាដើម្បីដោះលែងក្រុមអាត្មាហើយក្រុមអាត្មាគ្រាន់តែលេងកំភ្លើងជឿធម្មតាសារធាតុមនុស្សវានៅក្មេងមិនមែនទៅទិនចាស់សំបីពោអស់លោកចាស់ធ្វើមន្ត្រីពាក្យសាក់ឲ្យដើរបាញ់គេពេញការ៉ាអូខេមិនគិតផងចុះគ្រាន់តែប្រសងឆ្លោះធ្លួយម្ដងមកការលេងកំភ្លើងជឿចាប់សឹកយ៉ាងតក់កុហលយ៉ាងដូចនេះវាស្មោកគ្រោកណាហើយសង្គមនេះល្មមហៅបានថាសង្គមស្មោកគ្រោកហើយដឹកនាំដល់មនុស្សស្មោកគ្រោកហើយអាចនិយាយបានហើយច្រើនពោព្រោះអាត្មាមើលឃើញទងន់ទោសអ្នកលេងកំភ្លើងជឿប៉ុណ្ណេះយើងឃើញគ្រប់គ្នាតាកំភ្លើងជឿនេះវាអាចមានទោសទៅដល់អ្នកណាដូច្នេះដោយថ្មីចម្រើនពោឲ្យថាបើសិនជាអ្នកលេងអ្នកកាន់កំភ្លើងជឿនេះមានទោសវាគូតែបិទកុំអោយរោងចក្រចិនផលិតកំភ្លើងជឿនាំចូលមកស្រុកខ្មែរហើយវាគូតែបិទទីផ្សារលក់កំភ្លើងជឿនៅស្រុកខ្មែរនោះឲ្យអស់កុំអោយគេលក់កំភ្លើងជឿនឹងនៅស្រុកខ្មែរមិនពោហើយអ្វីដែលអាជ្ញាធរកាន់តបោកអាត្មាខ្លាំងជាងនោះទៀតក្រៅពីចោតប្រកាន់រឿងកំភ្លើងជឿគឺអាជ្ញាធរណាត់គ្នាថាមកជួបគ្នានៅម៉ោង9នៅមុខតុលាការឥឡូវម៉ោង10បាត់ទៅហើយអាជ្ញាធរអត់មានមកជួបមកជជែកមកចរចាប្រហែលជាអាចអាម៉ាស់នឹងចោតប្រកាន់ក្រុមអាត្មាថាលាកអាវុធខុសច្បាប់ភាពពិតកំភ្លើងជឿដូច្នេះរឿងរដ្ឋាភិបាលនឹងសមត្ថកិច្ចតុលាការដែលដឹកនាំ30ឆ្នាំនេះកំភ្លើងពុតរត់ឃើញទេនៅប្លន់គេពេញវាលនៅបាញ់គេជិះឡានបោឲ្យបាញ់ទៀតរត់ឃើញទេក៏ប៉ុន្តែបើកំភ្លើងជឿមានអីពិបាករកបើគេលក់តាមផ្សារកំភ្លើងជឿមានអីពិបាកចាប់របស់គេយកមកលេងដូច្នេះរដ្ឋាភិបាលនេះរដ្ឋាភិបាលលេងសើចតឡាការនេះតឡាការលេងសើចប៉ូលីសនេះប៉ូលីសលេងសើចពីព្រោះចំណាយប្រាក់រឹតវិលលានដុល្លារដែលធ្វើការធ្វើរឿងកំភ្លើងជឿមិនពូស្មុករោគពេកហើយនេះគុណកំភ្លើងពីផ្សិលមិញកណាឃើញមានជើងដាក់ផងអីផងឥឡូវអត់មានជើងឯគុណដោយសារក្មេងលេងបាក់ជើងក្មេងលេងបាក់ជើងបាត់ទៅហើយបើសិនអាត្មាទៅទិញជើងថ្មីមកដាក់គេថាមិនមែនរបស់ពិតហើយកំភ្លើងនេះកំភ្លើងចាស់តាំងពីខែចូលឆ្នាំខែ3លេងមុនចូលឆ្នាំបន្តិចហ្នឹងហើយបើទៅទិញមកថ្មីគេថាយើងកុហកគេដូច្នេះក្មេងលេងនៅខាងផ្នែករមាសហ្នឹងស្មាទៅបិណ្ឌបាតពីនោះមកទៅយកកំភ្លើងពីក្មេងហ្នឹងមកយកមកបង្ហាញគេដើម្បីដោះលែងវិញដោយសារទុះកំហុសលេងកំភ្លើងជឿហ្នឹងហ่ะដូច្នេះញាតិញោមកុំសង្ស័យទៅហេតុបានក៏បាត់ជើងពួកក្មេងលេងយូរហើយតាំងពីខែ3មកដល់ឥឡូវវាបាក់ជើងហើយយើងអាចទៅរកជើងមកដាក់បានប៉ុនជើងវាថ្មីកំភ្លើងវាចាស់គេចាត់ទុកថាយើងឆ្នៃប្រឌិតទៀតហើយជាងការចោតប្រកាន់របស់អាជ្ញាធរគេអាចចោតបានដោយស្រួលដូច្នេះសុខចិត្តប្រាប់ថាជើងហ្នឹងវាបាត់បាត់ហើយអញ្ចឹងវាដល់ឡាកំភ្លើងជឿនេះកំភ្លើងចាស់មែនហើយបើទិញមកវាថ្មីស្លងអានេះកំភ្លើងចាស់ដែរមែនពូចាស់គុំចាស់កណាចង់សួរតិចទៅថាក្នុងនាមជាព្រះសង្ឃសម្រាប់ផ្ដល់ឱវាទពុទ្ធនាមដល់ពុទ្ធបរិស័ទទៅហើយគេថាឃើញលោកព្រះសង្ឃកាន់កំភ្លើងកំហុសអញ្ចឹងតើលោកធ្វើក្នុងគោលបំណងអីដើម្បីលេងសើចលោកមិនខ្វះឬលោកធ្វើដើម្បីយ៉ាងម៉េចដែរបងបើយើងមើលពីដើមហេតុដើមឡើយឃើញក្មេងលេងក្មេងនឹងវាលេងបាញ់ខែចូលឆ្នាំដល់ហើយលោកនេះឃើញទៅក៏ទៅលេងជាមួយស៊ីបលេងទៅក៏ថតយកមកបង្ហោះអាត្មាគឺថារឿងលេងកំភ្លើងកោនឹងវាខុសមែនឯងពីព្រោះយើងបានប៊ូហើយយើងគួរតែបោះបង់ល្បែងក៏ប៉ុន្តែអាត្មាគឺថាល្បែងគ្រាន់តែមកលេងកំភ្លើងជឿវាមិនធ្ងន់ដល់អ្នកជួលមឿនទេច្រើនពោចុះអាអ្នកជួលមឿនបង្កជាចារកម្មបង្កទៅជាចោរកម្មក្នុងសង្គមលួចប្លន់លួចទ្រព្យសម្បត្តិមេឪអានឹងបានខ្លាំង លបែងជួលមិនជួលអីនឹងបានខ្លាំងលបែងលេងកតុយលេខលេងអីអានឹងបានខ្លាំងគ្រាន់តែលេងអ៊ុតកភ្លើងជឿវាដូចទោសនឹងវាបើនិយាយពីថាទៅខុសទេខុសប៉ុន្តែនិយាយពីទម្ងន់ទោសធ្ងន់នេះអត់ធ្ងន់ទេច្រើនពូពីព្រោះវាអត់បានបង្កហានិភ័យវាអត់បានបង្កទៅជាគ្រោះថ្នាក់ដល់បុគ្គលណាមួយទេដូច្នេះទោសនៃការលេងកំភ្លើងជឿមិនធ្ងន់ដល់ការចាប់សឹកទេក៏ប៉ុន្តែបើស៊ូថាខុសធម្មពុទ្ធវិន័យទេខុសពីព្រោះយើងបានបួសហើយយើងនៅប្រព្រឹត្តល្បែងកូនក្មេងក៏ប៉ុន្តែទម្ងន់ទោសនេះអាបត្តិទុគតបន្តិចបន្តួចគ្រាន់តែទៅជួបព្រះមហាថេរក្នុងព្រះវិហារអញ្ចឹងទៅសម្ដែងអាបត្តិថាខ្ញុំកាលណាចាប់ពីថ្ងៃនេះតទៅនឹងលេងកាន់កំភ្លើងកៅនឹងទៀតហើយលេងកាន់កំភ្លើងជឿនឹងទៀតហើយក៏រួចទោសរួចពីប៉ុណ្ណឹងទៅក៏ប៉ុន្តែឥឡូវមន្ត្រីសង្ឃដែលរឿងដែលកំហុសខុសឆ្គងធំជាងគេគឺមន្ត្រីសង្ឃនៅក្នុងវត្តពូវាលនឹងតែម្ដងឈ្មោះព្រះអង្គភូនមនីព្រះអង្គភូនមនីនឹងលោកអ្នករៀបចំផែនការនេះយូរមកហើយហើយមួយទៀតព្រះអង្គដែលសេពមិថុនធមជាមួយលោកនានច្រើនអង្គនៅវត្តភ្នំសំពៅនោះពីរអង្គនឹងសហការគ្នាធ្វើពលលោកពីរអង្គនឹងមានកំហុសភូនមនីនឹងជាមនុស្សមានកំហុសឆ្គងឆ្គងធំណាស់ក្នុងសាសនាហើយរែងព្រះអង្គគឹមប៊ុនធឿននៅវត្តភ្នំសំពៅនឹងបានប្រព្រឹត្តខុសជាមួយនឹងកូននានច្រើនណាស់ដូច្នេះលោកបារម្ភលោកខ្លាចពួកអាត្មានឹងបើអាក្រាតអាត្មាបានលាកការមិនបើអាក្រាតយូរហើយឥឡូវមិនអាចលាកបាំងបានទេពីព្រោះគ្រាន់តែកាន់កំភ្លើងជាលោកចាប់ក្រុមអាត្មាផ្សឹកដូច្នេះអាត្មាត្រូវបកអាក្រាតតាមសារព័ត៌មានហ្នឹងហើយត្រូវបកតទៀតត្រូវធ្វើតទៀតបើសិនជាមិនព្រមដោះលែងក្រុមអាត្មាគឺអាត្មានឹងចាប់ផ្ដើមធ្វើកិច្ចការនឹងបន្តតទៅទៀតមិនព្រោះយើងអាចនៅស្ងៀមបានទេតាមទិដ្ឋភាពជាក់ស្ដែងនៃការគម្រាមកំហែងនេះគឺអាចជារូបភាពនយោបាយផងដែរដោយសារក្រោយពីការលេងកំភ្លើងជារបស់ព្រះអង្គហ៊ុនសុផានីរួចមកក៏ព្រះអង្គហ៊ុនសុផានីបានចូលរួមធ្វើជាអ្នកអង្កេតការនៅសង្កាត់អូចាជាអ្នកសម្របសម្រួលសង្កាត់អូចានឹងតែម្ដងហើយធ្វើឲ្យសង្កាត់អូចានឹងមានសម្លេងឆ្នោតខ្ពស់ជាងគណៈបកផ្សេងដូច្នេះក៏គេចាប់កំហុសព្រះអង្គហ៊ុនសុផានីរឿងអស់នឹងពោកផ្សំបានពងក៏ប៉ុន្តែអាត្មាបានសន្យាជាមួយនឹងអាជ្ញាធរហើយថាកំហុសប៉ុណ្ណឹងអាត្មាសូមឲ្យគេអធិស្ឋានអយហើយសូមមេត្តាកុំចាប់ដាក់គុកបើបានតែចាប់សឹកហើយសូមប្រឡែងមកវិញមកអាត្មានឹងធ្វើខសន្យាថានឹងមិនអោយព្រះអង្គហ៊ុនសុផានីនឹងលេងកំភ្លើងជឿតទៀតទេហើយកំហុសខុសឆ្គងទាំងឡាយយើងនឹងចាប់ដើមកែពីព្រោះកូនកំហុសរឿងលេងកំភ្លើងជឿវាអាចកែបានដោយស្រួលបើកំហុសលេងជួលមិនអានឹងកែលំបាកព្រោះវាចាញ់គេបាទនេះមានចាញ់ណាមានដាក់លុយជាមួយណាចឹងអ្នកជួលមិនមកក៏គូសត្វតែមន្ត្រីសត្វតែប៉ូលីសហ្នឹងមិនគិតផងបានពូអានឹងត្រូវគិតឲ្យច្បាស់ហើយញាតិញោមសូមបិណ្ឌបាតតាមរយៈការជិះជាន់រំលោភបំពានមកលើសិទ្ធិសេរីភាពរបស់ព្រះសង្ឃមកសូមបិណ្ឌបាតដល់ពីដល់វេលាដល់10ខែទៀតគិតគូដល់ញាតិញោមចង្អុលដែរអាត្មាមិនទាន់បោះឆ្នោតរួចមិនទាន់លុបឥឡូវគិតគូមើលព្រោះយើងអត់អាចរស់ដោយរងកម្មយ៉ាងនេះទេញាតិញោមយើងរងកម្មយូរណាស់រងកម្មគ្រាន់តែកាន់កំភ្លើងជាមួយកាន់បានផងអារបស់នឹងវាមិនមែនកាន់ដើម្បីទៅប្រហារបុគ្គលណាមួយណាដោយសារក្មេងលេងគ្រាន់តែមកចូលរួមលេងដោយសារបសលអាសារធាតុក្មេងបន្តិចបន្តួចលេងមិនកើតប៉ុន្តែអាត្មាឆ្លើយពីខាងដើមហ្នឹងថាវាខុសមែនហ្នឹងឯងយើងបុះឲ្យទៅលេងកាន់អញ្ចឹងទោះបីអាត្មាកាន់ហ្នឹងក៏ខុសដែរក៏ប៉ុន្តែទោះខុសយ៉ាងណាក៏អាត្មាត្រូវលើកមកបង្ហាញការពិតដែរបើមិនលើកមកបង្ហាញការពិតគេនៅចោទថាយើងលាកអាវុធតទៀតដែរខ្ញុំបានពងរិគុណបន្ទាប់ពីរិគុណធ្វើសន្និសីទវិស័យនេះទៅរិគុណនឹងរំសាយការជួបជុំគ្នានៅមុខតុលាការឬក៏យ៉ាងម៉េចទៀតមិនអាចឈប់កើតទេចម្រើនពរត្រូវតែតាមដានត្រូវតែធ្វើការស៊ើបអង្កេតមើលបន្តហើយអាត្មាក៏នឹងរៀបផែនការធ្វើម៉េចតទល់យករយុត្តិធម៌ពីព្រោះយើងរងគ្រោះយើងមិនមែនអ្នកខុសដូច្នេះយើងបើយើងដឹងខ្លួនថាយើងមិនមែនជាអ្នកខុសយើងត្រូវតែទាមទាររករឿងត្រឹមត្រូវហើយបើយើងដឹងខ្លួនថាយើងមិនបានប្រព្រឹត្តអ្វីដែលប្រាសចាកជាមួយនឹងច្បាប់ទេត្រូវឲ្យអ្នកច្បាប់ចេញមកបកស្រាយឥឡូវនេះច្បាប់ហ៊ានទេព្រះអញ្ញាខេត្តបាត់ដំបងហ៊ានចេញមកទេដែលចោតប្រកាន់ថាកំភ្លើងជឿឥឡូវបើអាត្មាស៊ូពីរឿងច្បាប់វិញព្រះអញ្ញានឹងខុសខ្លួនឯងទី1ទៅចាប់អត់មានភស្តុតាងទី2ទៅចាប់មុនការស៊ើបអង្កេតទី3ទៅចាប់មុនអាកំណត់ដីកាដែលកំណត់ព្រោះដីកាដែលកំណត់ត្រូវនឹមខ្លួនឲ្យចូលមកតុលាការថ្ងៃទី5ខែកក្កដាម្សិលមិញថ្ងៃទីប្រហែលម្សិលថ្ងៃទី21ខែមិថុនាណាដូច្នេះពួកអស់លោកល្មើសតឡាការខ្លួនឯងព្រះញ្ញាខ្លួនឯងនឹងល្មើសនឹងច្បាប់ហេតុអីបានមកចោតគេចេញដីកាផុតកំណត់ថ្ងៃ5កក្កដាហើយទៅដល់ទៅចាប់អត់មានភស្តុតាងអត់មានភ្លើងជឿព្រោះខ្លាចគេសើចចំអកពួកឯងទៅចាប់រឿងកំភ្លើងជឿរឿងការងារជាតិមកកគុកមិនគិតរឿងកំភ្លើងជឿទៅចាប់គេដល់ទៅចាប់គេនឹងហើយខ្លួនឯងអាម៉ាស់ខុសច្បាប់មួយទៀតចាប់មុនថ្ងៃកំណត់ហើយទៅចាប់មុនថ្ងៃកំណត់ខុសច្បាប់មួយទៀតចាប់អត់បានធ្វើការស៊ើបអង្កេតអានឹងកញ្ញេដូច្នេះអារឿងអស់នឹងវាខុសទាំងអស់ណាសិតតែស្មោកគ្រោកហើយបើយើងបានដឹងថារឿងនេះស្មោកគ្រោករឿងនេះប្រព្រឹត្តកំហុសអាត្មាមិនឈប់បានព្រោះអានឹងអាត្មាត្រូវទាមទាររកយុត្តិធម៌ឥឡូវបើបានតែផ្សឹកបណ្ដាញអាត្មាឲ្យឲ្យដោះលែងវិញមកព្រោះឲ្យអាត្មាយកភ្លើងជឿមកបង្ហាញឥឡូវយកមកដល់អីតើមិនអស់លោកអត់មកបានពូ រិគុណ អូ ខ្ញុំយល់ថាលោកចូលមិនមានទុំពីតែតែពាក់ព័ន្ធនឹងការបង្ហោះរូបភាពរបស់ព្រះអង្គដែលបានសរសេរនៅក្នុង account Facebook ថាកាំភ្លើងនេះទុកការពារចោលដែលមានប្លន់ដូចនៅស្រុកឆ្លងខេត្តកញ្ចេះនិងការពារខេត្តលោកសុនអ៊ូសែនប្រកាសសង្គ្រាមក្រោយពេលបោះឆ្នោត ត្រូវ តើខុសឬត្រូវបាទ ពាក្យហ្នឹងអាត្មាឃើញថាលេងកំភ្លើងជឿខុសមួយរឿងទី2ប្រើភាសាខុសមួយទៀតប៉ុន្តែទម្ងន់នេះវាអត់មានទម្ងន់អីដែលត្រូវយកទៅផ្ដន្ទាទោសកើតទេចុះបើអ្នកដែលបង្ហោះកំភ្លើងពិតអ្នកដែលបាញ់គេពិតមិនក៏អត់ខុសចុះគ្រាន់តែប្រើភាសាគ្រាន់តែជាការលេងសើចព្រោះលេងកំភ្លើងជឿក្លែមដោយសម្ដីលេងសើចកំហុសបូកគ្នាពីរនេះអាត្មាទទួលស្គាល់ថាវាខុសមែនក៏ប៉ុន្តែបើមើលពីទូកំហុសវាមិនមែនជាបទព្រមទឿនហើយក៏វាមិនមែនជាបទញុះញង់អីធ្ងន់ធ្ងរដែលអាចត្រូវយកចាប់សើបានដែរប៉ុន្តែបើចាត់ទុកជាបទញុះញង់តើទូកំហុសនៃបទញុះញង់ត្រូវក្រាបគីបសើដាក់គុកដែរទេតើមានមាត្រាណាដែលទូកំហុសគ្រាន់តែនិយាយលេងសើចឲ្យចាប់ដាក់គុកដូច្នេះបើសិននៅស្រុកខ្មែរអ្នកលេងមិនបានចាប់អ្នកដឹកនាំទាំងអស់ដែលចូលចិត្តនិយាយលេងយកវេទិកាទៅនិយាយលេងចាប់ពួកនោះផងទៅចាប់ពួកអញនិយាយលេងតាមវេទិកានឹងដាក់គូអស់ទៅបានពោហើយរឿងដែលពិសេសមួយទៀតហ្នឹងបើសិនថាលេងកំភ្លើងជឿក្លែមសណ្ដីខុសចាប់អ្នកលក់ទៀតហ្នឹងឲ្យស្មើភាពគ្នាអានឹងបានបានចម្រើនពោមកគឺថាពាក្យសណ្ដីហ្នឹងអាត្មាចម្រើនពោខាងដើមថាវាខុសមែនប៉ុន្តែទម្ងន់នៃកំហុសទៅចាឥឡូវក៏ហកអាត្មាទៀតចាប់អត់ធ្វើតាងចាប់រឿងខ្លែងខ្លាយហើយក៏ហកអាត្មាទៀតពួកនេះទូកំហុសពួកគាត់ល្មមហើយល្មមតែដាក់ទូគាត់វិញហើយតែពួកយើងអត់មានដែនសមត្ថកិច្ចនៅក្នុងដៃទេដាក់ទូនឹងចង្អុលដៃដាក់ទូនឹងចង្អុលដៃគឺបោះឆ្នោតចម្រើនពោអានឹងនិយាយគ្នាឲ្យច្បាស់ច្បាស់សាច់ការអញ្ចឹងកុំឲ្យពួកគាត់យកច្បាប់យកអំណាចយកមកជិះជឿនយកមកធ្វើបាបហើយដល់ពេលឲ្យរអាវុធកៅដល់ទៅរអាវុធកៅឃើញហើយគាត់ប្រមយើងអត់មានសិទ្ធិដាក់ទោសគាត់វិញទេពីព្រោះយើងជាប្រជាពលរដ្ឋប៉ុន្តែយើងប្រជាពលរដ្ឋម្ចាស់អំណាចមានចង្អុលដៃអត់ទាន់ជ្រះទេញាតិញោមដល់សល់តែ11ខែទេតទៀតហើយដូច្នេះធ្វើឲ្យអស់ដៃប្រើប្រាស់ចង្អុលដៃនឹងឲ្យមានប្រសិទ្ធភាពទៅបានបាន ចិត្តឯគុណនឹងជាកោជាបរដ្ឋឲ្យមកចូលរួមតាមដានខ្លំមើលនេះទេ អាត្មាគិតថាតនកាលនេះជាតនកាលធ្វើការជជែកគ្នាហើយយើងរងចាំការជជែកគ្នាយើងរងចាំការនិយាយគ្នាដោយសារយើងជាប្រជាពលរដ្ឋហើយយើងនិយាយជាមួយអ្នកដឹកនាំរដ្ឋយើងធ្វើការនិយាយគ្នាឲ្យអស់លទ្ធភាពសិនអាត្មាមិនប្រើប្រាស់លទ្ធភាពនៃការតវ៉ានឹមរដ្ឋាភិបាលចោតប្រកាន់តទៅទៀតទេក៏ប៉ុន្តែជំរឿសចុងក្រោយគឺយើងនឹងធ្វើសម្រាប់ជំរឿសថ្ងៃនេះគឺយើងព្យាយាមធ្វើម៉េចឲ្យបានជួបមន្ត្រីឲ្យបានចរចាគ្នាឲ្យបានជជែកគ្នារឿងកំភ្លើងនេះកំភ្លើងជឿទេមិនពោយើងនឹងធ្វើការរឿងនេះមុនប៉ុន្តែបើយ៉ាងណាយ៉ាងណីនោះយើងនឹងគិតបន្តតទៅទៀតសម្រាប់ថ្ងៃនេះលទ្ធភាពរបស់យើងគឺយើងធ្វើម៉េចឲ្យបានបង្ហាញកំភ្លើងជឿនឹងទៅព្រះអញ្ញាបើសិនអាត្មាជាព្រះអញ្ញាវិញយកក្បាលមកដល់នឹងកំភ្លើងនេះព្រោះវាខុសវាអាក្រក់ពេកបើអាត្មាវិញជាព្រះអញ្ញាសោះចិត្តយកកំភ្លើងនឹងមកទូលវិញវាអន់វាស្មោះក្រោកពេកហើយចោតប្រកាន់រឿងប្រពន្ធនេះយកទៅចាប់មនុស្សផ្សើបានខ្ញុំមើលបើអាត្មាព្រះអញ្ញាវាអាត្មាខ្មាស់ជនរួមជាតិណាព្រះអញ្ញាអីមិនចេះខ្មាស់មិនតាន់តិចចឹងធ្វើព្រះអញ្ញាអីមិនចេះសិក្សារៀនសូត្រពីច្បាប់មិនតាន់តិចចឹងហេតុអីបានធ្វើព្រះអញ្ញាទៅចាប់មុនការស៊ើបអង្កេតឥឡូវអស់លោកពិនិត្យមើលច្បាប់នេះណាអស់លោកជាអ្នកអាវុធច្បាប់មិនធ្វើផ្ទុយអញ្ចឹងឥឡូវពិនិត្យឲ្យច្បាស់មើលនេះណាខនណាត្រូវកុំទន់អាននិយាយពិនិត្យថងថ្លែងពិចារណាដោយវិចារណញ្ញាណតើបានស៊ើបអង្កេតគ្រប់គ្រាន់ទេឃើញអាវុធពុតប្រកបទេឃើញការលាកអាវុធពុតប្រកបមែនទេបើមិនឃើញមិនបានចាប់បានពោណា នេះជាចំណុចប្រសើររបស់រដ្ឋាភិបាលទេបង មកគឺថារសើបរួចបាត់ទៅហើយព្រោះបោះឆ្នោតរួចហើយឥឡូវនេះវាអត់រសើបអីទេវាមានតែការធ្វើការប្រឹងប្រែងដោយការយើងខុសរហូតដល់ជាពលរដ្ឋកាត់ទូអស់400គុំហើយវាអត់ត្រូវធ្វើខុសទីទេអត់ហេតុអីបានយើងខុសហើយយើងនៅតែធ្វើខុសបន្តអត់រកឱកាសកែខ្លួនអាត្មាថាអត់រសើបទេជាពេលវេលាកែខ្លួនបើសិនជាអត់កែខ្លួនអារឿងហ្នឹងវាចេះតែខុសតទៅមុខហើយកំហុសដែលខុសទៅមុខទៀតវាអត់មែនប៉ុណ្ណេះវាខុសធំជាងនេះទេបានពូអាត្មាបាននិយាយជាមួយលោកអភិបាលនៃគណៈបាលខេត្តបាត់ដំបងច្បាស់ណាស់ថាញោមសូមមេត្តាកុំទឿនអាលផ្សឹកចាំជួបគ្នាយើងនិយាយគ្នាយើងអាចនិយាយគ្នាបានតើភាសាខ្មែរញោមជាពុទ្ធសាសនិកអាត្មាជាព្រះសង្ឃអាចនិយាយគ្នាបានតើអាចជជែកគ្នាកើតតើគាត់ថាអត់អីទេចាំជួបគ្នានិយាយគ្នាជួបនឹងស្នងការងាកមិញក៏និយាយចឹងដែរថាចាំជួបគ្នាចាំនិយាយគ្នាព្រឹកនេះមក9 ហើយធ្វើម៉េចដែលគុណមេត្តាតរោអាកំភ្លើងជឿនឹងមកបង្ហាញខាងតឡាការមកដើម្បីសម្រាលទោសដល់ឥឡូវរមមកដល់ហើយពួកគាត់អត់មកអាត្មាធ្វើម៉េចមានន័យថាពួកគាត់រំលោភលើអាត្មារំលោភលើសេចក្តីទុកចិត្តអាត្មាធ្វើបាបអាត្មាហើយជឿនកអាត្មាទៀតអានឹងវាផ្ទូនអញ្ចឹងដូច្នេះអ្នកដែលធ្វើបាបអាត្មាជឿនកអាត្មាទៀតមករឿងណាចម្រើនពូរឿងនឹងអត់ទៅវៃទេពីព្រោះលោកសង្ឃមិនត្រូវវៃតែលោកសង្ឃមានចង្អុលដៃណាចម្រើនពូមានទឿនជនពិការណាបើជនពិការក៏ស្នើសិទ្ធិអ្នកដទៃបោះឆ្នោតជំនួសដែរចម្រើនពូ បាទសូមសួរនៅក្នុងនាមខ្ញុំជាខ្មែរមួយរូបនេះតើว่าសូមសួរថាការចាប់ខ្លួនរបស់លោកលោកមួយអង្គនេះតើក្រសួងធម្មការនៃចេញចាប់ឬរដ្ឋបាលនៃចេញចាប់ មែនទេគេសហការគ្នាធម្មការសហការជាមួយនឹងសមត្ថកិច្ចចាប់ចាប់ហើយសហការជាមួយនឹងមន្ត្រីសង្ឃដែលសើមខ្លួនហ្នឹងហើយយកទៅឲ្យមន្ត្រីសង្ឃភូនមនីនឹងគឹមសម្បាគឹមមុនធឿននៅវត្តភ្នំសំពៅហើយនឹងនៅវត្តពូវៀនពីរអង្គនឹងជាដើមគំនិតអ្នកសំគំនិតគ្នាផ្សឹកដូច្នេះលោកអ្នកប៊ូលោកធ្វើថ្នាក់ដឹកនាំលោកធ្វើមន្ត្រីសង្ឃមន្ត្រីសង្ឃទាំងអស់នោះក៏អត់ចេះវិន័យមន្ត្រីខាងតុលាការទៅចាប់ដោយមិនធ្វើការស៊ើបអង្កេតអត់មានធ្វើតាងក៏មិនសិក្សាពីច្បាប់ដូច្នេះពួកស្រុកនេះស្រុកខុសពោស្រុកនេះស្រុករំលោភពោរំលោភទី1គឺថារំលោភប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋរំលោភសិទ្ធិរំលោភទី2រំលោភច្បាប់ដូច្នេះយើងអាចនិយាយថាស្រុករំលោភពោហើយស្រុកនេះនេះព្រោះរំលោភប្រជាពលរដ្ឋរបស់ខ្លួនធ្វើបាបជិះជាន់ប្រជាពលរដ្ឋរបស់ខ្លួនទី2ទេរំលោភច្បាប់ហើយច្បាប់ដែលគេអនុម័តមកឲ្យអនុវត្តឯងមករំលោភចម្រើនពូ តាមតាមម៉ាត់ឌូមើលម្សិលមិញនៅក្នុង Facebook គឺភងតាហានបានចូលទៅចាប់ព្រះសង្ឃทำไมមិនក្រសួងធម្មការមិនទៅកោះហៅក្នុងវត្តតែម្ដងครับ បាទ មែនទែនគេចាត់ទុកថាបទល្មើសគេចូលទៅចាប់បានគេចូលទៅចាប់ព្រោះគេប្រើដែនសមត្ថកិច្ចដើម្បីចូលទៅចាប់អ្នកប្រព្រឹត្តល្មើសប៉ុន្តែវាអត់មានបទល្មើសអានឹងហើយដែលខុសបើសិនជាចាត់ទុកថាជួននឹងបានប្រព្រឹត្តបទល្មើសហើយចូលទៅឃើញបទល្មើសមានធ្វើតាងអានឹងអាចចាប់បានប៉ុន្តែម្សិលមិញទៅចាប់ខុសម៉ោងរំលោភច្បាប់រំលោភពេលវេលាម៉ោង12ម៉ោងគេសម្រាប់ម៉ោងរដ្ឋបាលទេខុសម៉ោងរដ្ឋបាលគេថាអ្វីដែលតឡាការធ្វើគឺខុសទាំងស្រុងទី1ខុសម៉ោងទី2ខុសទីកន្លែងទៅរំលោភដល់ដែនសមត្ថកិច្ចបើសិនជាមានការប្រព្រឹត្តខុសនៅក្នុងវត្តមិនមែនមន្ត្រីមានសមត្ថកិច្ចទៅចាប់ទេគឺមន្ត្រីសង្ឃនេះទៅធ្វើការមុនគេប៉ុន្តែឥឡូវវាខុសរួមណាអញ្ចឹងបានអាត្មាស្រករំលោភបោកស្រកនេះរំលោភសិទ្ធិពលរដ្ឋរំលោភច្បាប់រំលោភអ្វីអ្វីសពបែបយ៉ាងបានពង បើសិនជាការរង តំណាងតុលាការមកពីគុណតំណាងតុលាការ សង្ឃអត់ជើញមកទេតើសង្ឃតើលោកលោកមានគម្រោងយ៉ាងម៉េចទៀត ទេអាត្មានឹងកាន់កំភ្លើងនេះទុករកឱកាសបង្ហាញខាងតុលាការត្រូវតែបង្ហាញតុលាការបង្ហាញអ្នកជាពាក្យពឿនដើម្បីឲ្យគេដឹង រូបភាពមើល អត់មានធ្វើអីទេពីព្រោះរឿងនេះវាត្រូវបង្ហាញគេ តើនៅក នៅមុខតុលាការរូបភាពនោះ ទេឬក៏យ៉ាងម៉េច ឥឡូវនេះនៅនេះសិននៅនេះសិនដើម្បីបានបង្ហាញកំភ្លើងសិនបានពូហើយគេដោះស្រាយយ៉ាងណាយ៉ាងនេះនោះចាំគឺបន្តទៅមុខទៀតមិនជំហានទៀតបានពូ អូមិនសមហ្នឹងគេទៀមទារបស់នោះបង្ហាញកំភ្លើងចូលហ្នឹងចុះបើសិនជាកំភ្លើងចូលហ្នឹងកាហានមកហើយគេនៅតែកាត់ចាត់ទុកថារបស់នៅមានទោសឬក៏យ៉ាងណាទៅបង ធម្មតាបើគេចង់ចោតគេចង់ចាប់គេចាប់បានដោយស្រួលទោះកំភ្លើងនេះជឿក៏ដោយនៅស្រុកនេះដោយអាត្មាថាស្រុករំលោភបោកតែកាលណាគេចង់រំលោភសិទ្ធិយើងគេចាប់យើងគេចោតយើងគេធ្វើតាមចិត្តប៉ុន្តែយើងក៏អស់ចិត្តដែរដោយសារគេចង់ឃើញកំភ្លើងជឿយើងបង្ហាញកំភ្លើងជឿបើគេនៅតែមិនជឿថានេះកំភ្លើងជឿអាត្មាឲ្យគេបាញ់សាក់មើលយើងចូលមើលអស់គ្នាយើងឲ្យគេបាញ់សាក់មើលមកអាចសម្លាប់មនុស្សបានទេរបស់ប៉ុណ្ណឹងសម្បត្តិកំភ្លើងជឿប៉ុណ្ណឹងអាចបាញ់កើតទេខ្ញុំហេតុពេកទេប៉ុន្តែកំភ្លើងនេះគេមុំគេខ្លាចដែរណាដាក់ទៅឃើញភ្លើងដែរឃើញឃើញភ្លើងឃើញអីដែរអញ្ចឹងវាអាចគេមើលច្រឡំថាកំភ្លើងពិតដែរគាត់ថតមកមើលពីឆ្ងាយឃើញដូចកំភ្លើងពិតប៉ុន្តែពិតភ្លើងក្មេងលី ច្បាប់នៅប្រទេសកម្ពុជាគឺច្បាប់ធំហើយថាច្បាប់ភូមិន្ទទៅว่าทำไมក្រសួងធម្មការមិនចាប់លឿនทำไมប្រើทหารចាប់នេះតើខុសខ្លាំងប៉ុណ្ណាទៅសមព្រះអង្គនេះទីណា អាត្មាថាស្រុកនេះវាធ្លាប់ធ្វើខុសធ្លាប់រំលោភសិទ្ធិធ្លាប់រំលោភច្បាប់ដូច្នេះរឿងទូចធំគេអត់គិតទេតែគេចង់រំលោភគេរំលោភហើយបានប៉ុហើយថារឿងខុសទូចខុសធំអត់សំខាន់ទេស្រុកនេះសំខាន់គេចង់ធ្វើអត់ណារឿងប៉ុណ្ណឹងតាអាត្មាអត់ហ៊ានវិនិច្ឆ័យថាវាខុសប៉ុណ្ណាប៉ុណ្ណេះប៉ុន្តែសម្បត្តិកំភ្លើងជឿមួយនេះវាអូហូហេតុពេកហើយបានវាហូអស់សំណើចពេកហ៎ បាញ់កែ បាត់លេងភ្លើងចូលមានតូតដែរអញ្ចឹង តែវាអត់ទៅរួច ភ្លើងតូតអ្នកផលិតភ្លើងចូលហ្នឹងក៏ត្រូវមានតូតដែរ មានទូដូចគ្នាមានទូដូចគ្នាពួកភ្លើងជឿដូចគ្នា ការពារលទ្ធផលឆ្នោតទេរឿងហ្នឹងដែលគេក្តៅក្រហាយណា មកទទួលថារឿងលេងភ្លើងយើងគូហើយ លទ្ធផលឆ្នោតអត់មានអាណាហ៊ាន យូបាយអត់សឹកកើតទេណាយើងគិតសាកមើលណាយើងធ្វើជាគិតទ្រុទ្រុសាកមើលឧទាហរណ៍ថាបើលើឈើនេះវាជ្រុះអស់មានន័យថាវាក្តៅដូច្នេះបើគ្រាន់តែកំភ្លើងជឿមួយប៉ុណ្ណេះគេចាប់មានន័យថាវាមានពាក្យពឿននឹងយោបាយអត់ខុសទេប្រហែលជាអាចពាក្យពឿននឹងយោបាយធំជាងកំហុសតែយោបាយព្រោះស្រុកនេះស្រុកអត់បាយមនុស្សត្រូវធ្វើយោបាយដូរបាយនេះយោបាយស្រុកខ្មែរនេះធ្វើយោបាយដូរបាយធ្វើបាបគេតិចសិនណានឹងគេព្រមមកមើលកំភ្លើងនេះឬអត់ណាកំភ្លើងប៉ុណ្ណេះអាត្មាវាគូហេតុពេកយើងយករបស់ប៉ុណ្ណេះមកធ្វើបាបជីវិតមនុស្សម្នាក់បានស្រុកនេះធ្វើលេងសើចពេកហ៎ស្រុកលេងសើចពេកអត់មិនមែនឥឡូវយើងគិតមើលហើយដល់ពេលយើងធ្វើថ្នាក់ដើមនឹមគ្រប់គ្រងអាយុជីវិតជាតិមួយទាំងមូលទៅខាងក្មេងដេកលេងបាញ់ភ្លើងកៅគូនិស័យពេកហ៎មានន័យថាគាត់សំគណិតធ្វើរឿងហ្នឹង យើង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 នឹងនឹងថតអារូបភាពនេះថាវាអញ្ញាខ្លាចភ្លើងជ័រលេងមិនហ៊ានមើលភ្លើងជ័រព្រោះគាត់ហ៊ានមើលភ្លើងជ័រ បើសិនជាអានេះតម្រាំតែមីស៊ីលកឹមជុំអូនទៀតមិនដឹងវាខ្លាចយ៉ាងណាទេហ្នឹងហើយអានេះអាកដោក្នុងរូងដល់អានេះដូចមានតែន មានអីច្រើនដូចវាប៉ុណ្ណឹងតាព្រោះឡានេះដោះបានទេតែ ពួកយើងជាយើងសម្របសម្រួលជាមួយគេ ដាក់កប៉ាល់ទីញោម តាមតែភ្លើងចូលគេខ្លាចដែរ ធ្វើបាត់បង្ហាញមិញឥឡូវធ្វើបាត់បង្ហាញវាច់ដាក់អានេះមក ទៀតក៏អញ្ញាទៅចោល ចឹងលើក ណា ឡាប់មួយអានេះ អានេះគេតកណ្ដុង បាញ់បាន ឃើញលេងមិនមែនលេងតែព្រះអង្គមានឃើញលេងក្មេងដែរមិនកុំកុំចាប់ក្មេងហ្នឹងដែរ ទេលេងក្មេងវិញលេង បាទដើម ដើមណាឃើញក្មេងលេងដែរ អាចធ្វើតំបន់អបគមបានណាបងដើម គេចូលទៅធ្វើអបគមបងដោះបាន ដោះបានទាំងអស់ ដោះបាន ឡើងដាក់ក្រោមកើតបង នេះភ្លើងដែលដែលគេថាកំពុងមើលណាថតអីមកពងវិញតាមពងទៅពូខេតជួយរឿងមកក្តាប់ចេះសោះចូលថាអបគុំកើតដែរថាចាំតោះយើងរងចាំព្រាញ្ញាសិនណាចាំលោកព្រាញ្ញាទៅមកទៅ តន់ចេញពីរោងកាទៀវទៅវិញ តន់មកទេនៅរោងកាទៀវឡើយ ណាតែគេថាគេដល់ម៉ោង2ដល់ហូបបាយយើងគួរចាំមកព្រឹកទេណា ក៏ពិសាកាទៀវម៉ោង2 10បាយពីគឺងាយ រឿងប៉ុណ្ណេះចាប់មនុស្សកើតបានការមិនក៏មិនទៅមិនកើតចាប់ដាក់បោកមនុស្សសោះហេតុពេក បើសិនលេងកំភ្លើងជ័រអញ្ចឹងយើងតោះទៅទិញម្នាក់ម្ដងមកលេងដែរបងមកចាប់ដាក់អស់គ្នាហ្មងអញ្ចឹងហ្មងទេបង សិនណានេះបើតែបើសិន កុំទិញកំភ្លើងជ័រលេងហី លោកជែកបាត់ណាអេវ៉ាំងហើយយើងមិនដឹងទៅរួយមកបង្ហាញគេទេអានេះបើសិនតែយើងទៅទិញមកគេដឹងថាថ្មីទេមានជើងមានអីឥឡូវបាត់ជើងបាត់ បាត់ជើងបាត់ហើយ បាត់ជើងបាត់ហើយតោះគួយចាំគេប៉ុណ្ណេះ អត់អីទេឲ្យពួកវាខំសម្ដែងទៅមហាជនទស្សនាហើយចាំដាក់បន្ទុកហ្នឹងហ្នឹងហើយអាហ្នឹងមានតែអញ្ចឹងទេឲ្យវាខំសម្ដែងទៅហើយមហាជនទស្សនាទស្សនាហើយដាក់បន្ទុកដាក់បន្ទុកឲ្យពួកវា មិននេះគឺទស្សនវិជ្ជានៅមុខសាលាដំបងខេត្តបាត់ដំបងហើយរហូតមកដល់ពេលនេះគឺព្រះសង្ឃដែលត្រូវបានអាជ្ញាធរ ចាប់ផ្សឹកកាលពីម្សិលមិញនោះគឺមិនទាន់ដឹងថាប្រវត្តិមានព្រះអង្គនឹងនៅទីណានៅឡើយទេ បាទ។